ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី2នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គនេះខ្ញុំបាទមានកិច្ចសម្ភាសន៍មួយជាមួយនឹងលោកសំសារឿនប្រធានសមាគមលើកកម្ពស់ស្ករត្នោតកំពង់ស្ពឺស្ដីអំពីលទ្ធផលនៃការបិទបញ្ចប់រដូវប្រមូលផលស្ករត្នោតដែលជាទំនិញសម្គាល់ភូមិសាស្ត្រក្នុងខេត្តកំពង់ស្ពឺនៅក្នុងឆ្នាំ2016សូមអញ្ជើញតាមដានទស្សនានៅកិច្ចសម្ភាសន៍ទាំងស្រុងដូចតទៅជំរាបសួរបាទបាទជំរាបសួរលោកសំសារឿនតើលោកអាចបញ្ជាក់បានទេថាយើងនឹងបិទបញ្ចប់រដូវប្រមូលផលស្ករត្នោតក្នុងរយៈពេល4ថ្ងៃបន្ទាប់នេះតើលោកអាចបញ្ជាក់បានថាការបិទបញ្ចប់រដូវប្រមូលផលស្ករត្នោតនេះថាយើងនឹងសម្រេចបានលទ្ធផលអ្វីខ្លះដែរបាទមកដល់បច្ចុប្បន្នផលិតផលរបស់យើងចាប់ផ្ដើមរដូវកាលប្រមូលពីខែ12ថ្ងៃទី1ខែ12ឆ្នាំ2015បាទហើយដល់ថ្ងៃបញ្ចប់គឺថ្ងៃទី30ខែ5បាទ2016បាទរដូវកាលផលិតរយៈពេលតែ6ខែទេបាទហើយបច្ចុប្បន្ននេះនៅក្នុងឆ្នាំ2016នេះការកម្ងង់នឹងជាទិញរបស់ក្រុមហ៊ុនបាទគឺមានការកើនឡើងច្រើនលើសពីឆ្នាំ2015បាទហើយមកដល់បច្ចុប្បន្ននេះសមាគមលើកកពស់ស្កលណល់កំពើបានប្រមូលផលសរុប270តោន375គីឡូបាទបាទឆ្នាំនេះបើយើងដល់ដល់កាលបញ្ចប់នៅសល់តែ4ថ្ងៃទៀតទេយើងនឹងបញ្ចប់យើងបញ្ចប់ហើយបាទបាទបាទតើលោកអាចបញ្ជាក់បានថាមានកំណើនប៉ុណ្ណាដែរហើយជាមួយនឹងកំណើននៃការកើនឡើងតើការផលិតគឺកសិករដែលជាអ្នកផលិតនឹងបានឆ្លើយតបទៅដល់តម្រូវការនោះយ៉ាងម៉េចដែរបាទបាទការកំណើនការឡើងឆ្នាំនេះវាកើនជាងឆ្នាំទៅរហូតដល់ទៅលើស100%នៃការបញ្ជាទិញបាទពីឆ្នាំ2015យើងបានតែ150តោនទេបាទបាទឥឡូវបច្ចុប្បន្នយើងឡើងដល់ទៅ270តោនតើលោកអាចបញ្ជាក់បានថាចំណុចអីដែលធ្វើឲ្យមានតម្រូវការបញ្ជាទិញពីក្រុមហ៊ុនទាំងនោះមានកំណើនខ្ពស់បែបនេះបាទមូលហេតុដែលថាប្រជាកសិករប្រជាជនទូទាំងពិភពលោកត្រូវជួបបញ្ហាជំងឺទឹកនោមផ្អែមច្រើនបាទហើយដល់ពេលគេចាប់អារម្មណ៍ខ្លាំងដែលថាស្ករយើងគឺការហូបទៅមិនប៉ះពាល់ទឹកនោមផ្អែមហើយកម្រិតជាតិផ្អែមដូចជាវាស្មើនឹងអាស្ករធ្វើវាអង្ករស្ករពោតស្ករអីចឹងណាបាទវាមិនខ្លាំងដូចស្ករសទេស្ករសកំណើនដល់ទៅប្រមាណ%ខ្ញុំបានខាងក្រុមហ៊ុនគេបានធ្វើតេស DNA មើលទៅហើយដូច្នេះស្ករយើងដែលមុននឹងយកទៅបណ្ដាប្រទេសហ្នឹងគឺយើងបានបញ្ជូន sample រាល់ក្រុមហ៊ុនដែលតាក់ទងដូចថាក្រុមហ៊ុនរងងាយក្រុមហ៊ុនកុងវីរ៉ែលនិងក្រុមហ៊ុនបាយ័នមុននឹងនាំស្ករទៅបណ្ដាប្រទេសណាមួយត្រូវយក sample ទៅដាក់នៅប្រទេសនោះហើយទៅធ្វើតេស្តមើលតើវាមានអីខ្លះមានអីខ្លះដែលអាចយកទៅបានពេលដែលយកទៅធ្វើតេស្តហើយគេឃើញថាស្ករយើងមានសក្តានុពលល្អគឺគេចាប់អារម្មណ៍ហើយទន្ទឹមនឹងចាប់អារម្មណ៍នេះទៀតដោយសារស្ករកសិករនិងផលិតករនៅក្នុងសមាជិកក៏រົບទៅតាមសៀវភៅបន្ទុកតើយើងអាចដឹងបានថាជាមួយនឹងតម្រូវការបែបនេះតើជុំវិញតម្លៃវិញយ៉ាងម៉េចដែរឃើញថាធម្មតាបើទីផ្សារធម្មតាកាលណាតែមានតម្រូវការខ្ពស់តម្លៃវាមានការកើនឡើងអីចឹងដោយឡែកនៅក្នុងសមាគមលើកកម្ពស់ស្ករត្នោតកំពង់ស្ពឺវិញតើយើងបានកំណត់តម្លៃក្នុងកម្រិតណាមួយដែរបាទកំណត់ថ្ងៃនេះខ្ញុំសូមជម្រាបជូនបញ្ហាកំណត់តម្លៃរវាងក្រុមហ៊ុននិងកសិករបាទរវាងក្រុមហ៊ុននិងអ្នកប្រមូលទិញបាទហើយឆ្នាំក្រុមហ៊ុននិងអ្នកប្រមូលទិញទៅចរចាជាមួយនឹងអ្នកផលិតបាទអ្នកផលិតចរចាតម្លៃប្រមាណដែលអាចព្រមព្រៀងគ្នាខ្ញុំគាត់ទៅប្រាប់តែប៉ុណ្្នឹងហើយខ្ញុំមិនអាចបានជម្រាបជូននៅពេលឆ្ងាយតែខ្ញុំថាកាលណាប្រកួតចរចាគ្នាត្រូវតម្លៃណាស់ហើយព្រមព្រៀងផលិតហើយគឺចាប់ផ្ដើមពីថ្ងៃគាត់ផលិតរហូតដល់ផលិតគ្រប់ឲ្យក្រុមហ៊ុនទៅតម្លៃនឹងអត់ឡើងអត់ទៅគឺតម្លៃគឺនៅ
មិនទោះបីស្ករទីផ្សារស្ករអន្តរជាតិធ្លាក់ចុះទីផ្សារស្ករនៅលើស្រុកខ្មែរធ្លាក់ចុះយ៉ាងម៉េចគឺតម្លៃគាត់នៅតែដែរបាទនៅតម្លៃនេះបានចុះចឹងមានការបារម្ភទេបើសិនជាកសិករចំណេញតិចចឹងថ្ងៃក្រោយទៅគាត់ថាការងារនឹងចំណេញតិចពេកធ្វើឲ្យចំណូលគាត់មានតិចតួចចឹងគាត់អាចបោះបង់ទៅតែយើងអាចប្រឈមមុខនឹងបញ្ហាអីខ្លះកើតឡើងតើលោកបារម្ភទេក្នុងពោះបច្ចុប្បន្នខ្ញុំក៏មានការព្រួយបារម្ភដែរហើយក៏ខ្ញុំមានក្នុងការគិតគូរច្រើនមែនទែនទៅពោះបញ្ហាហ្នឹងទី1ទី2មុខរបររបស់គាត់ធ្វើជាសមាជិកសមាគមគាត់បានតម្លៃ 4,600 ក្នុងមួយឆ្នាំនេះឆ្នាំ2016តែអ្នកដែលមិនមែនជាសមាជិកបានតែត្រឹម 2,000 ទេអូបាទបានថា 2,000 គាត់ណា 4,600 គាត់ចំណេញតែ50បាទ50រៀលចុះបើ 2,000 វិញគាត់អត់ចំណេញទេអញ្ចឹងបានថាអ្នកឡើងថ្នោតក្រតែដល់ពេលក្នុងកំឡុងតំបន់ GI ផលិតករដែលអ្នកផលិតស្ករថ្នោតកំពង់ស្ពឺនេះជាសមាជិកសមាគមឃើញតែគាត់មានចំណេញបាទមានចំណេញកំណើនហេតុនេះគឺគាត់សប្បាយចិត្តនឹងធ្វើបាទហ្នឹងចឹងបាទឆ្នាំនេះទៀតសោតគឺយើងជួបនៅបញ្ហាមួយគឺថាភាពរាំងស្ងួតអូវឡាយយូរតើចំណុចនេះបានរងផលប៉ះពាល់ដល់ចង្វាក់ផលិតកម្មស្ករថ្នោតរបស់យើងដែរទៀតនៅក្នុងឆ្នាំនេះឆ្នាំនេះខ្ញុំជួបបញ្ហាច្រើនបំផុតហើយបញ្ហារដូវរាំងស្ងួតនេះគឺយើងគិតថាធម្មតាថ្នោតវាត្រូវការទឹកបាទបាទហើយដល់ពេលវាក្តៅខ្លាំងវាត្រូវស្រកបាទស្រកទី1បើយើងគិតថាថ្នោតនៅក្នុងបឹងក្នុងមួយរដូវកាលវាត្រូវផ្ដល់ផលឲ្យយើង60ទៅ70គីឡូបាទបាទក្នុងមួយរដូវកាលផលិតបាទតែដល់ពេលថ្នោតនៅលើដីទួលវាបានតែ50គីឡូទេតែដល់ឆ្នាំនេះវាស្កកវារាំងខ្លាំងថ្នោតត្រូវផ្ដល់ក្នុងបឹងហើយអាដីដែលមានជីជាតិហើយវាត្រូវថយមកនៅត្រឹមតែ40ឬ50គីឡូទេអានឹងប្រហែលត្រូវថយមូលហេតុអីមូលហេតុកម្រិតជាតិទឹកវាថយចុះដល់ថយជាតិទៅការផលិតស្ករវាថយដែរហើយនឹងរឿងសមាគមទៅជួបបញ្ហាហ្នឹងហើយផលិតករយើងក៏ជួបបញ្ហាដែរដោយសារបញ្ហារាំងស្ងួតវាធ្វើឲ្យយើងជួបនៅការប្រមូលផលតើចំណុចអីដែលធ្វើឲ្យមានកំណើនបែបនេះដោយសារតែយើងបង្កើនសមាជិកបន្ថែមឬក៏ចំណុចអីដែលធ្វើឲ្យយើងឆ្លើយតបបានទៅនឹងតម្រូវការសម្រាប់ឆ្នាំនេះបាទពីឆ្នាំ2015យើងមានសមាជិកត្រឹមតែ140សមាជិកទេបាទហើយដល់ឆ្នាំ2016នេះដែលថាការបញ្ជាទិញរបស់ក្រុមហ៊ុនច្រើនយើងនឹងបង្កើនតំបន់ពង្រីកតំបន់ពង្រីកសមាជិករហូតដល់បច្ចុប្បន្នសមាជិកសរុប270តែដែលយើងពេញសិទ្ធឲ្យតែ178គ្រួសារទេដែលពេញសិទ្ធសម្រាប់ចក្ខុវិស័យឆ្នាំក្រោយតើសមាគមនឹងមានផែនការយ៉ាងម៉េចខ្លះដើម្បីឆ្លើយតបទៅនឹងកំណើននៃទីផ្សារស្ករត្នោតរបស់កម្ពុជាដែលកំពុងមានការគ្រប់គ្រងខ្លាំងក្នុងពេលបច្ចុប្បន្នក៏ដូចជាអនាគតនោះបាទបាទគឺខ្ញុំសូមជម្រាបលោកឲ្យបានជ្រាបថាសម្រាប់ឆ្នាំ2017សមាគមនឹងគ្រោងផលិតស្ករជុំវិញ1000តោនដើម្បីបានផ្គត់ផ្គង់ទៅដល់អ្នកបញ្ជាទិញបាទបាទមូលហេតុដើម្បីដល់ខ្លាយបានទៅជា1000តោនយើងត្រូវពង្រីកតំបន់ក្នុងតំបន់3ស្រុកយើងត្រូវបង្កើនឲ្យបានគ្រប់ទាំងអស់ការពង្រីកតំបន់ជារឿងងាយទេប៉ុន្តែផលិតករតើអាចជួបនឹងបញ្ហាទេបើសិនជាបច្ចុប្បន្នឃើញថាកម្លាំងពលកម្មជាច្រើនមានការហូរចេញពីក្រៅស្រុកហើយនឹងមនុស្សចាស់បានចំនួនដូចថាគាត់មិនបន្តការឡើងថ្នោតបានតើអាចជាផលលំបាកទេនៅក្នុងបញ្ហានេះវាត្រូវជួបប្រទះខ្លះដែរលោកព្រោះមូលហេតុត្រង់ថាយើងគិតហើយគិតថាកសិករវាដើមសិនអ្នកឡើងថ្នោតទេតែដល់មូលហេតុអីទី1ខ្វះអូទី2បងអោងទី3កម្រិតថ្លៃស្ករទាបតែដល់កម្រិតថ្លៃស្ករសមាគមលើកនេះគាត់ទៅធ្វើសំណងមួយថ្ងៃអត់បានសហើយអ្នកឡើងថ្នោតទេបច្ចុប្បន្ននេះបាទឧទាហរណ៍ថ្ងៃផលិតករម្នាក់គាត់ឡើងមួយថ្ងៃបាន $20គាត់គិតជាមធ្យម
បាទហើយមានមួយទៀតគាត់ឡើងតែម្នាក់ឯងទេប្រពន្ធគាត់ធ្វើការរោងចក្រក្នុងមួយសប្តាហ៍គាត់យកបាន100ដុល្លារហើយក្នុង4សប្តាហ៍គាត់យកបាន400ប្រពន្ធគាត់បាន100ឬ200ទេហើយគាត់ធ្វើតែឯងគាត់បាន400ហើយឆ្នេះគឺហើយឆ្នេះគាត់ត្រូវទាញមកវិញហើយទាញមកវិញហើយបើគាត់ធ្វើសំណង់ហាលក្តៅផងហើយឡើងផ្លាត់គាត់ឡើងរយៈពេលថាតែមួយថ្ងៃតែ10គីឡូ20គីឡូគាត់ទៅបានថវិកាតើលោកអាចដឹងបានថាមកទល់ពេលនេះយើងប្រើប្រាស់ធនធានដើមថ្នោតនៅក្នុងតំបន់ទាំង7ឃុំនៅក្នុងទីស្រុកដែលយើងកំពុងតែអនុវត្តនឹងជាមួយនឹងដើមថ្នោតប៉ុណ្ណាដែរប៉ុន្តែចង់និយាយថាចំនួនប៉ុណ្ណាចំនួនដើមថ្នោតយើងគិតថាវាជុំវិញ2000ដើមជុំវិញ2000ដើមក្នុងពេលបច្ចុប្បន្នបច្ចុប្បន្នជុំវិញ2000ដើមឯងបាទបាទជាចុងក្រោយតើលោកមានអ្វីដែលត្រូវបន្ថែមបាទបាទខ្ញុំអរគុណដល់លោកអរគុណពូខ្ញុំចង់ជម្រាបជូនដល់ទស្សនិកជនទាំងអស់ហើយសំខាន់គឺជាសមាជិកសមាគមលើកកពស់កោះណាត់ពងពើទាំងអស់នៅក្នុងឆ្នាំ2016នេះឃើញថាយើងមានការជួបប្រទះខ្លះសូមអធិស្ឋានអស់លោកស្រីដែលជាសមាជិកបច្ចុប្បន្ននេះគឺអធិស្ឋានយ៉ាងម៉េចដោយសារយឺតយ៉ាវក្នុងការប្រមូលទិញទី1ទី2ដោយសារថវិកាយើងវាទៅជួបបញ្ហាជួបបញ្ហាមិនមែនថាខ្វះថវិកាឯងក៏ប៉ុន្តែជាមួយនឹងក្រុមហ៊ុននាំចេញកាលណាយើងប្រមូលបានទាល់តែមួយកុងតឺន័របានគេផេលុយឲ្យយើងហើយឆ្នេះសមាគមអត់មានលុយទេអត់មានលទ្ធភាពលុយទេព្រោះលុយគេកក់ឲ្យ 30% មកយើងចុះចែកជូនទិញអស់ហើយពោះស្គរមកទាល់តែ50តោន40តោនបានកុងតឺន័គេមកដឹកហើយហ្នឹងវាអាចយូរម្ល៉េះហើយសូមអធិស្ឋានដល់ប្រជាកសិករទាំងអស់ដែលជាសមាជិកសូមអធិស្ឋានផងពួកសមាគមនឹងក្រុងឆ្នាំ2017នឹងត្រៀមរកដៃគូជាមួយនឹងអង្គការសៀតសហការជាមួយក្រុមហ៊ុនមួយដែលគេមានមីក្រូអាញ់ធូលល្អដែលគេហៅថាប្រច័ន្ទរបស់ក្រុមហ៊ុនជប៉ុនមួយគេនឹងរួមសហការជាមួយយើងគេនឹងផ្តល់ថវិកាតាមរយៈលោកប្រាក់ស្រីវត្តដែលជានាយកអង្គការសៀតគាត់បានរៀបចំជំនួបបាទនៅថ្ងៃណាមួយជំនួបគ្នាដើម្បីចរចាសម្រាប់ឆ្នាំ2017អរគុណច្រើនបាទបាទអរគុណច្រើនលោកបាទបាទអរគុណច្រើនទូតទេសជននៅក្នុងវគ្គទី2នេះខ្ញុំបាទសូមការអនុញ្ញាតសម្រាប់បន្តិចសិនហើយលោកអ្នកនឹងជួបជាមួយនឹងខ្ញុំបាទជាបន្តទៀតនៅក្នុងវគ្គទី3ដែលជាវគ្គបញ្ចប់